ដឹងមូលហេតុពិតប្រាកដហើយបុរសជាប្តីដែលដាច់ចិត្តចាក់សម្រាប់ប្រពន្ធបុរសជាជនដែកដល់ម្នាក់ត្រូវបានកម្លាំងកងរាជអាវុធហັນស្រុកគៀនស្វាយតាក់ចាប់ខ្លួនក្រោយធ្វើសកម្មភាពចាក់សម្រាប់ប្រពន្ធជាច្រើនកំបិតរួចរត់ទៅសំងំលាក់ខ្លួននៅចំការស្វាយក្រោយផ្ទះអស់រយៈពេលមួយយប់រស់ហូតឃ្លានបាយស្រែកទឹកទ្រាំមិនបានក៏ដើរចេញមកវិញហើយត្រូវបានចាប់ខ្លួនតែម្ដងការចាប់ខ្លួនធ្វើឡើងកាលពីយប់ថ្ងៃទី24ខែកក្កដាឆ្នាំ2023ស្ថិតនៅក្រោយផ្ទះរបស់ខ្លួនក្នុងភូមិព្រៃត្រែងឃុំសំរោងធំស្រុកគៀនស្វាយនិងបានបញ្ជូនមកដល់ស្នាក់ការកងរាជអាវុធហត្ថខេត្តកណ្ដាលកាលពីល្ងាចថ្ងៃទី25ខែកក្កដាឆ្នាំ2023គូបញ្ជាក់ថាករណីឃាតកម្មខាងលើបានកើតឡើងនៅភូមិព្រៃត្រែងឃុំសំរោងធំស្រុកគៀនស្វាយខេត្តកណ្ដាលកាលពីវេលាម៉ោង 18:30 នាទីយប់ថ្ងៃទី23ខែកក្កដាឆ្នាំ2023បុរសជាឃាតករសម្លាប់ប្រពន្ធឈ្មោះអ៊ឿនសិនភេទប្រុសអាយុ44ឆ្នាំរស់នៅភូមិកាត់ហេតរីឯជនរងគ្រោះជាប្រពន្ធឈ្មោះសែមគឹមសានភេទស្រីអាយុ44ឆ្នាំនៅភូមិឃុំកាត់ហេតនិងមកស្នាក់នៅធ្វើការរោងចក្រក្រុងភ្នំពេញក្រោយការចាប់ខ្លួនបុរសជាឃាតករបានប្រាប់ពីមូលហេតុថាបណ្ដាលមកពីភ្លើងប្រច័ណ្ឌដោយសារតែប្រពន្ធតែងតែដើរផឹកស៊ីជាមួយមនុស្សប្រុសជាញឹកញាប់និងចង់ការប្រាក់គេចំពាក់គេច្រើនមិនគិតរកលុយសងគេគិតតែរឿងផឹកស៊ីផ្ដេសផ្ដាសនិយាយមិនស្ដាំបុរសនោះបន្តថាក្រោយធ្វើសកម្មភាពខ្លួនបានដើរត្រឡប់មកផ្ទះវិញដោយបោះកំបិតចោលនៅលើគ្រែក្បែរពីងទឹកនៅក្រៅផ្ទះនិងបន្តរត់ទៅពូនក្នុងចំការស្វាយមួយកន្លែងចម្ងាយពីផ្ទះប្រហែល500ម៉ែត្រនិងបានទូរស័ព្ទទៅកូនស្រីរបស់ខ្លួនប្រាប់ថាទៅមើលម៉ែឯងផងអញចាក់មួយកំបិតហើយលុះយប់ថ្ងៃទី24ខែកក្កដាឆ្នាំ2023ដោយរូបគេឃ្លានបាយផងស្រេកទឹកផងត្រាំលេងបានក៏ដើរចេញពីក្នុងចំការស្វាយសំដៅមកភូមិបានជួបនឹងកម្លាំងកងរាជអាវុធហត្ថកំពុងចាំស្ទាក់ក៏ចាប់ខ្លួនតែម្ដង